សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងមកដោះស្រាយបញ្ហា AutoCAD អ្នកដែលរៀនAutoCAD ក្នុងខ្លួនឯងហ្នឹងគឺតែជួបបញ្ហាវាប្រាប់មិនបងប្រាប់ចាក់ the AutoCAD silent using is not valid ឬក៏ after today you will lose access to AutoCAD ពេលចេញតុក្កតាចឹងឬក៏ហុកជុកចាស់វាលោតលើ AutoCAD របស់យើងទៅពេលដែលយើងកំពុងធ្វើលើ AutoCAD ចឹងដើម្បីដោះស្រាយបញ្ហាហ្នឹងយើងចូលមក Hello this PC របស់យើងមកហើយយើងចូល try C ហើយយើងរកពាក្យថា program data ប៉ុន្តែបើអ្នកទាំងអស់គ្នារកអត់ឃើញទេអ្នកទាំងអស់គ្នាអាចចុចឡើង menu នេះព្រោះវាគឺជា heading វាលាក់ខ្លួនអញ្ចឹងណាយើងចូលមក menu នេះហើយយើងចុចថា option ហើយយើងចុចថា change filter and then search for option ហ្នឹងទៅហើយចុច menu ទៀតហើយមកដំបូងមានដាក់ចា don't show hidden file ចឹងយើងចុចកន្លែងនេះមកយើងថា show hidden file វិញមានថាយើងបង្ហាញឃើញវិញចឹងវាអូខេមកយើងនឹងឃើញ program data ហើយចឹងចុចលើ program data ហើយយើងចុចលើ Autodesk ឡើងនេះហើយយើងស្គមមកពាក្យថា changes servers យ៉ាតើនឹងមកហើយតើយើងរកពាក្យថានេះ message router មកយ៉ាអ្វីសំខាន់គឺយើងត្រូវចុចមកស្ដាំហើយយើងគ្រាន់ដាក់តែកន្លែងនេះគ្រាន់តែដូរឈ្មោះវាទៅបានណាយើងដាក់ rename វិញមកដូរឈ្មោះវាចេញពីអីចេញពីអា message ហ្នឹងទៅដាក់អីក៏បានដែរដាក់ឈ្មោះថាSelena ក៏បានដាក់លេខក៏បានដាក់អីក៏បានដែរតាមចិត្តនិយាយទៅឲ្យទៅដូរឈ្មោះខុសពីអាមិញហើយតែប៉ុណ្្នឹងទៅគឺយើងដោះស្រាយបញ្ហា AutoCAD របស់យើងបានហើយតែយើងចុចមក AutoCAD របស់យើងមកគឺវាដំណើរការធម្មតាមុនដំបូងខ្ញុំដំបូងរៀងនេះដែរគឺវាដំណើរការធម្មតាទេ yes មុនដំបូងខ្ញុំគឺបញ្ហាឥឡូវដោះស្រាយបានជាចង់ចាញ់ម្ល៉េះចឹងមានតែប៉ុណ្្នឹងទេអ្នកនរគ្នាបាយ